អគ្គលេខាធិការរងកជបលោកនីចារ្យានៅថ្ងៃនេះស្នើទៅតុលាការកំពូលទម្លាក់បទចោទប្រកាន់លើរូបលោកក្នុងសំណុំរឿងបទបរិហាកេរ្តិ៍ជាសាធារណៈដែលប្តឹងដោយមន្ត្រីតុលាការខេត្តសៀមរាបពីរូបកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2016សាលាធរបានសម្រេចឲ្យលោកនីចារ្យាជាប់ពន្ធនាគារចំនួន6ខែនិងពិន័យជាប្រាក់ចំនួន6លានរៀលដោយការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញដែរពាក់ព័ន្ធនឹងបណ្ដឹងរបស់មន្ត្រីតុលាការខេត្តសៀមរាបដែលប្តឹងលោកពីបទបរិហាកេរ្តិ៍ដោយមិនសុខចិត្តការសម្រេចនេះលោកនីចារ្យាបានប្តឹងសាទរមកតុលាការកំពូលនៅថ្ងៃនេះតុលាការកំពូលបានបើកសវនាការលើបណ្តឹងសាទររបស់លោកនីចារ្យាក្នុងសំណុំរឿងបទបរិហាកេរ្តិ៍ជាសាធារណៈក្នុងបន្ទប់សវនាការលោកនីចារ្យាប្រាប់ទៅក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលថាភស្តុតាងមួយចំនួនដែលបានបណ្តឹងបានដាក់ទៅតុលាការទាំងអស់គឺរកមិនឃើញកំហុសរបស់លោកនោះឡើយលោកស្នើទៅក្រុមប្រឹក្សាជំនុំជម្រះឲ្យទម្លាក់បទចោទប្រកាន់លើរូបលោកដែលតុលាការថ្នាក់ក្រោមបានសម្រេចឲ្យលោកជាប់ពន្ធនាគារ6ខែនិងពិន័យជាប្រាក់ចំនួន6លានរៀលវិញនោះបន្ទាប់ពីសវនាការជិត1ម៉ោងប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលបានសម្រេចលើកពេលប្រកាសសាលដីកាទៅថ្ងៃទី1ខែតុលាខាងមុខនេះប្រាប់អ្នកសារព័ត៌មាននៅក្រៅរបងតុលាការលោកនីចារ្យាលើកឡើងថាលោកធ្វើសន្និសីទសារព័ត៌មានទាំងនៅខេត្តសៀមរាបនិងនៅរាជធានីភ្នំពេញគឺលោកមិនបានបរិហាកេរ្តិ៍ជាសាធារណៈមន្ត្រីតុលាការដោយការចុះផ្សាយរបស់សារព័ត៌មាននោះទេអ្វីដែលខ្ញុំបានធ្វើនឹងគឺខ្ញុំអត់មានទៅចោទប្រកាន់លោកមន្ត្រីតុលាការទាំងពីរថាទៅបានដែលប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌណាមួយអីទេគឺគ្រាន់តែយើងចង់ឲ្យទៅខាងឧត្តមព្រំប្រសាអង្គចៅក្រមហ្នឹងគាត់ជួយពិនិត្យមើលអំពីនីតិវិធីនឹងឡើងវិញហើយបើមានខុសឲ្យគាត់ជួយអន្តរាគមន៍កុំឲ្យប្រជាជនគ្នារងគ្រោះតែប៉ុណ្្នឹងតែបាទហ្នឹងគឺខ្ញុំបានបញ្ជាក់ជូនអង្គសវនាការហើយប្រធានគ្រប់គ្រងផ្នែកអង្កេតនៅអង្គការលីកដូលោកអំសំអាតដែលបានចូលរួមស្ដាប់សវនាការនាថ្ងៃនេះមានប្រសាសន៍ថាការដែលលោកនីចារ្យាដាក់ពាក្យបណ្ដឹងទៅក្រមប្រឹក្សាអង្គចៅក្រមក្រសួងយុតិធធអគ្គប្រធានអាជ្ញាអមសាលាធរដើម្បីស្នើឲ្យស្ថាប័នទាំងអស់នោះពិនិត្យមើលចំពោះការអនុវត្តច្បាប់ពាក់ព័ន្ធនឹងការចាប់ខ្លួនប្រជាពលរដ្ឋដាក់ពន្ធនាគារតែប៉ុណ្ណោះនៅផ្លូវច្បាប់ដូចជាអនមានអីខុសទេហើយក៏មិនតាក់ទងនឹងបាត់បរិហាបង្កាច់គេអីនឹងដែរហើយមួយទៀតតាក់ទងនឹងបរិហាគេបើយើងមើលលើកឡើងនៅក្នុងនេះគឺទាំងមេធាវីទាំងលោកនីចយាគាត់ទទួលស្គាល់អាខ្សែអាត់មួយដែលដើមម្ដងរដ្ឋវេននេះដាក់ទៅតុលាការនៅក្នុងខ្សែអាត់ហ្នឹងវាហាក់បីរកបាត់ល្មើសនេះតាក់ទងនឹងបរិហាគេជាសាធារណៈហ្នឹងវាអត់មានទេទៀតបាទហើយអញ្ចឹងសួរថាតើវាអាចចោតប្រកាន់ទៅលើរូបគាត់បានទេអញ្ចឹងខ្ញុំគ្រាន់តែមានសេចក្តីសង្ឃឹមថាតុលាការកំពូលនឹងអាចពិចារណាក្នុងការតម្លាក់ការចោតប្រកាន់ដោយសំណុំពររបស់លោកនីចារ្យានិងមេធាវីរបស់គាត់លោកនីចារ្យាត្រូវបានលោកសុកកៅបណ្ឌិតព្រះរាជអាជ្ញារងនិងចៅក្រមស៊ើបអង្កេតលោកគីរិទ្ធីប្តឹងពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងផ្សព្វផ្សាយព័ត៌មានមិនពិតបន្ទាប់ពីលោកថ្លែងរិះគន់មន្ត្រីតុលាការខេត្តសៀមរាបក្នុងករណីវិវាទដីធ្លីមួយរវាងប្រជាពលរដ្ឋនិងសហគមន៍តាខ្មៅអភិវឌ្ឍកសិកម្មនិងឧស្សាហកម្មនៅឃុំកន្ទួតស្រុកស្វាយលើខេត្តសៀមរាបក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2015